បើឃើញថាក្នុងគណៈនេះបាទគឺសមាជិកក៏បានខាងស្រីកែបានប្រកាសចុះបង្ក្រាបនៅក្បែរស៊ីសងប្រភេទអបោងមួយកន្លែងបាទឃើញថាគាត់បានមនុស្សប្រុសស្រីចំនួន2នាក់ហើយដែលជាមេល្បែងបាទសូមបញ្ជាក់ថានេះគឺស្ថិតនៅក្នុងមូលដ្ឋានសង្កាត់ទួលសង្កែបាទតាមផ្លូវរថភ្លើងហើយមានការដឹកនាំបង្ក្រាបដោយអធិការរងខណ្ឌបាទលោកលឹមស្រីសុផុនបាទឥឡូវគណៈនេះគឺសមាជិកកំពុងតែធ្វើការនាំខ្លួនគុំ